ង់ជួបចចារៀបរាប់ប្រាប់អូនថាស្នេហាមកស្មុគស្រីសូមមេត្តាត្រាប្រណីដល់ចិត្តដែលលោកប៉ែទេលើពិសេសជាច្រើនខែឆ្នាំដឹងទេពេលវាយយប់ថ្ងៃបងគេព្រួយខ្លួនមួយយល់តែគ្រាមក្រំខ្ញុំបងមកនាំយកអារម្មណ៍រាល់ថ្ងៃរស់ឥតនឹងត្រនំទ្រូងរំដំគ្រាមក្រំខ្លោចសាបាញ់ចប់សូមអូនឆ្លើយប្រញាប់ប្រញាប់ប្រាប់មកពីសេស្ម័គ្រមិនស្ម័គ្រក៏សូមស្រដែរគុំអើយបងព្រួយរីញរេដោយសារស្រីមិនទាន់ឆ្លើយបងអាយបង